ជំរាបសួរបងប្អូននេះគឺជាតារាងតម្លៃមាសឬក៏ជាហាងឆេងមាសនៅថ្ងៃទី15ខែឧសភាឆ្នាំ2023ម្សិលមិញយើងមានរបាយការណ៍ពីរគឺ PPI របាយការណ៍របស់សហរដ្ឋអាមេរិករួមទាំងសម្ដីរបស់លោកជរមពវែលមាសបានស្ថិតនៅក្នុងតម្លៃរឹងមាំមួយបន្ទាប់ពីសម្ដីរបស់លោកជរមពវែលដែលបង្ហាញអំពីការមិនផ្លាស់ប្ដូរគោលនយោបាយនិងស្វែងរកឱកាសក្នុងការកាត់បន្ថយអត្រាការប្រាក់បងប្អូនយើងបាននិយាយគ្នាម្សិលមិញថាបើសិនជា PPI មានការកើនឡើងនោះតម្លៃមាសនឹងធ្លាក់ចុះហើយបើសិនជា PPI មានសភាពអាក្រក់នោះតម្លៃមាសនឹងកើនឡើងតន្ត្រីនៅក្នុងថ្ងៃម្សិលមិញវារៀងច្បុកច្បល់តើតើជាមួយនឹងប្រតិកម្មតបប្រតិកម្មតបដំបូងបន្ទាប់ពីតន្ត្រី PPI បង្ហាញអំពីសញ្ញាល្អដែលវាកើនឡើងលើសពីការរំពឹងទុកនោះយើងឃើញថាដុល្លារចាប់ដើមឡើងខ្លាំងហើយលុយហើយតម្លៃមាសហ្នឹងក៏ចាប់ដើមធ្លាក់ចុះមកវិញប៉ុន្តែបន្ទាប់ពីការនិយាយអំពីគោដៅឬក៏ទិសដៅរបស់លោកសន្តិរការរបស់លោកជរមពវែលយើងឃើញថាមាសស្ថិតនៅក្នុងតម្លៃមួយដែលអណ្ដែតដដែលយើងអត់ទាន់ដឹងថាទិសដៅវាទៅណាទេដូចដែលយើងបានជំរាបថា PPI គេរំពឹងថាមានការកើនឡើងប៉ុន្តែការកើនឡើងហ្នឹងគឺវារំពឹងលើសវាកើនឡើងលើសហើយសម្រាប់ CPI ក៏គេរំពឹងថានឹងមានការកើនឡើងដែរប៉ុន្តែ joblessតើតើជាមួយនឹងកត្តាអត់ការងារធ្វើហើយការ apply យកនៅអត្ថប្រយោជន៍នៃការអត់ការងារធ្វើនៅក្នុងសហរដ្ឋអាមេរិកដែលជាគោលការណ៍សំខាន់ដែលនឹងធ្វើឲ្យធនាគារកណ្ដាលកាត់បន្ថយអត្រាការប្រាក់នោះគេបានទូទាត់ថាវានឹងមានស្ថានភាពអាក្រក់អញ្ចឹងយើងមានរបាយការណ៍2ធីប1ហើយយើងមានសម្ដីរបស់លោកជូរ៉ុងពូវែល2ធីប1ហើយបច្ចុប្បន្ននេះយើងក៏នឹងឃើញថាមានមានតំណងហាក់ដូចក្នុងសម្ពាធច្រើនជាងប៉ុន្តែយើងក៏នឹងរងចាំមើលរបាយការណ៍ CPI រួមជាមួយនឹង Joblet Claim នៅក្នុងថ្ងៃសប្តាហ៍បន្ទាប់ទៀតហើយថ្ងៃពុធនេះយើងមានរបាយការណ៍មួយតាក់ទងជាមួយនឹងរបាយការណ៍ CPI ដែលយើងចេញថ្ងៃពុធហ្នឹងហើយនឹង Retail Sale របស់សហរដ្ឋអាមេរិក PPI មិនសិនមិញបានបញ្ចប់នៅក្នុងកម្រិតខ្ពស់មួយវាមានការកើនឡើងរហូតដល់ទៅ 0.5% ដែលអាចនិយាយបានថាជាអ្វីមួយដែលមិនបានរំពឹងទុកថាវាកើនឡើងខ្ពស់នៅក្នុងកម្រិតបែបហ្នឹងហើយក្រៅពីនឹងបើយើងធៀបជាមួយនឹងការរំពឹងគឺគេរំពឹងបានតែ 0.2% ទេឲ្យស្មើនឹងលទ្ធផលពីមុនសម្រាប់ core PPI ប្រចាំឆ្នាំមានការកើនឡើងបន្តិចគឺ 2.4% ការទូទាយគឺ 2.3% តែបើធៀបជាមួយនឹងប្រចាំឆ្នាំពីមុនគឺ 2.4% PPI គឺជាតម្លៃដែលអ្នកផលិតគាត់អាចចំណេញបានទៅលើឧស្សាហកម្មផលិតរបស់គាត់ហើយវាមានសារៈសំខាន់ណាស់នៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសនីមួយៗកាលណាបើអ្នកផលិតគាត់មានកត្តាចំណេញឬក៏ចំណេញលើតម្លៃដើមហើយតែបរិណាវាមិនមានការកើនឡើងទេវាបង្ហាញថាអំពីវាបង្ហាញពីសេដ្ឋកិច្ចនៃការជឿនលឿនអញ្ចឹងនេះគឺជារឿង PPI ឥឡូវយើងចូលទៅដល់តម្លៃមានតិចចាំយើងនិយាយអំពីរឿងរបស់លោកជូរ៉ុងពូវែលហើយខ្ញុំនឹងនិយាយអំពីរឿងមួយសំខាន់ទៀតតាក់ទងជាមួយនឹងបំណុលធនាគារហេតុអ្វីក៏សហរដ្ឋអាមេរិកក៏នឹងដឹងថាមានធនាគារដួលរលំហើយបំណុលនឹងនឹងត្រូវដោះស្រាយដូចម្តេចបញ្យល់ឡើងវិញមួយចំនួនជាលក្ខណៈខ្លីៗឬក៏ល្អិតសម្រាប់តម្លៃមាននៅថ្ងៃនេះគឺស្ថិតនៅក្នុងតម្លៃ $2,355.70 ក្នុងអោនហើយសម្រាប់ដំឡឹងគឺ $2,862.83 ក្នុងមួយដំឡឹង $2,862.83 នៅក្នុងមួយដំឡឹងស្មើនឹង $286 នៅក្នុងបញ្ជី $286 នៅក្នុងបញ្ជី75.4 សេន75.74សេនក្នុងមួយក្រាមហើយ
សម្រាប់ហាងឆេងរបស់មាសនៅក្នុងថ្ងៃនេះតើតើជាមួយនឹងយើងនិយាយអំពី support ហើយនឹង resistance របស់វាតំណងជាបងប្អូនដែលគាត់ត្រូវការមើលជាតម្លៃ G ដែលខ្ញុំនិយាយអំពីការកើនឡើងបងប្អូនអាចមើលនៅក្នុងរូបភាពវិញសម្រាប់ support របស់តម្លៃមាសប្រសិនបើវាធ្លាក់ចូលទៅក្នុងតម្លៃទាបវាអាចនៅក្នុងតម្លៃ2326ដុល្លារ2310ដុល្លារនិង2298ដុល្លារនៅក្នុង1អោនសម្រាប់ support របស់វាតែបើសិនជា resistance ឬក្នុង level ខ្ពស់វាបាក់បំបែកនៅក្នុងតម្លៃ2356ដុល្លារនៅក្នុង1អោនហើយប្រសិនបើវាមិនថយចុះមកវិញចូលទៅក្នុង2340ទេវាត្រូវឈ្មោះទៅតម្លៃមួយទៀតគឺ2367ដុល្លារនៅក្នុង1អោននិង2381ដុល្លារនៅក្នុង1អោនមាសមានទិសដៅនៅក្នុងអាទិត្យនេះប្រសិនបើមានស្ថានភាពមិនល្អច្រើនឬក៏ស្ថានភាពអំណោយផលតាមគោលការណ៍នយោបាយរបស់លោកចូរុងពូវែលដែលគេនិយាយពីការកាត់បន្ថយអត្រាការប្រាក់នោះវាអាចនឹងឡើងរហូតដល់2388ដុល្លារនៅក្នុង1អោនហើយយើងនិយាយពីលោកចូរុងពូវែលតិចលោកចូរុងពូវែលក៏បានបញ្ជាក់ហើយថានឹងមិនមានមិនច្បាស់ទេណាគាត់និយាយបែបមិនច្បាស់ទេថានឹងតំណងជាមិនមានការដំឡើងអត្រាការប្រាក់ទេដូចដែលលើកមុនយើងដឹងថាអាចនឹងមានការដំឡើងអត្រាការប្រាក់ប្រហែលនៅក្នុងពេលនេះលោកក៏បាននិយាយថាមិនតំណងមិនមានការដំឡើងអត្រាការប្រាក់ទេអ្វីដែលលោកចរុងផូវែលឬក៏ធនាគារកណ្ដាលសហរដ្ឋអាមេរិកគួរតែធ្វើបាននៅក្នុងពេលនេះគឺថែរក្សាតម្លៃអត្រាការប្រាក់ដដែលហេតុអីក៏ត្រូវតែរក្សាតម្លៃអត្រាការប្រាក់ដដែលខ្ញុំនឹងបញ្យល់ហេតុអីហើយនៅក្នុងខែ6និងខែ7ក៏នឹងរក្សាដែរបើសិនបើក្នុងករណីមិនមានការថមថយនៃបញ្ហាការងារទេ2024ហ្នឹងតានេះគេកណ្ដាលតម្រងជានឹងស៊ីដាច់មិនទម្លាក់អត្រាការប្រាក់ទេហើយយើងចាំមើលសេដ្ឋកិច្ចសកលនៅក្នុងពិភពលោកមានការផ្លាស់ប្ដូរខ្លាំងបែបណានេះគឺជាការពិតណាបងប្អូនអញ្ចឹងលោកចូលរងពូវែលគាត់និយាយថាអ្វីដែលគាត់រំពឹងហើយគាត់ចង់បានគឺជាការកើនឡើងនៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបើសិនជាការឡើងដល់ 2% នៅក្នុងត្រីមាសទី1ហើយបន្តការឡើងនៅក្នុងត្រីមាសទី2មានការឡើងនឹងតាំងកំណើនហើយមានការរំពឹងទុកអញ្ចឹងការទុកអត្រាការប្រាក់រួមជាមួយនឹងភាពធន់នៃកត្តាការងារនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងរយៈពេលយូរនឹងអាចកើតឡើងយើងដឹងថាគាត់សន្យាថានឹងកាត់បន្ថយអត្រាការប្រាក់ហើយគាត់ស្វែងរកការកាត់បន្ថយអត្រាការប្រាក់ក្នុងលក្ខខណ្ឌសេដ្ឋកិច្ចមិនល្អប៉ុន្តែនៅក្នុងលក្ខខណ្ឌសេដ្ឋកិច្ចដែលយើងនិយាយពីសណ្ឋានយោទី2របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺมันមានបំណងចង់កាត់បន្ថយអត្រាការប្រាក់ទេប៉ុន្តែដោយសារតែកត្តាធននៃការងារកំពុងតែបង្ហាញសញ្ញាមិនសូវល្អទើបកំពុងតែស្វែងរកលទ្ធភាពដែលអាចកាត់បន្ថយការប្រាក់ដើម្បីជួយទៅដល់សេដ្ឋកិច្ចឥឡូវយើងនិយាយពីហេតុអីក៏มันកាត់បន្ថយអត្រាការប្រាក់បច្ចុប្បន្នរឿងมันកាត់បន្ថយអត្រាការប្រាក់មិនមែនតែរឿងអតិផរណាដើម្បីធ្វើឲ្យតម្លៃលុយរបស់សហរដ្ឋអាមេរិកនឹងមានកំណើនកើនទេការមិនកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះគឺដើម្បីទប់ស្កាត់នៅបំណុលរបស់ខ្លួនផងដែរបងប្អូនយើងដឹងថានៅក្នុងពេលបច្ចុប្បន្នបំណុលរបស់សហរដ្ឋអាមេរិកមានរហូតដល់34ទ្រីលានជាមួយនឹងអនុភាពថវិកា1ទ្រីលានហើយនៅក្នុងឆ្នាំ2024និងក្នុងឆ្នាំ2025ទំនោរនឹងមានអនុភាពថវិការហូតដល់ទៅ2ទ្រីលានទ្រីលានមិនមែន2ទ្រីលានណាបងប្អូនមិនមែនពាន់លានទេគឺពាន់លានគឺខ្លាំងមែនទែនដែលធ្វើនឹងការរក្សាអត្រាការប្រាក់ខ្ពស់បែបនេះដោយសារតែការចាយវាយរបស់សហរដ្ឋអាមេរិកមានកំណើនហើយអន្តរភាពនៅតែបន្តកើនឡើងកាលណាបើសិនជាអាចរក្សាអត្រាការប្រាក់ខ្ពស់ហើយអាចលក់ចេញនៅបានបំណុលរបស់ខ្លួនបានកាន់តែច្រើនអញ្ចឹង
ការប្រើប្រាស់ឬក៏ការទប់ស្កាត់នៃអន្តរភាពថវិការបស់សហរដ្ឋអាមេរិកមានភាពធូរថយព្រោះមនុស្សនាំគ្នាបុកទិញបានបំណុលរបស់សហរដ្ឋអាមេរិកដោយសារតែទទួលបានអត្រាការប្រាក់ខ្ពស់នៅទន្ទឹមក្នុងពេលនេះដែរអ្វីដែលយើងក៏ឃើញដែរគឺបានបំណុលរបស់សហរដ្ឋអាមេរិកគឺបានថមថយក្នុងការធ្លាក់តម្រូវការចេញពីប្រទេសជប៉ុនចេញពីប្រទេសចិនរួមទាំងបណ្ដាប្រទេសផ្សេងៗពីព្រោះគេឃើញមើលឃើញគោលនយោបាយមួយទៀតគឺ roll over the debt មានថារំលងសាក់សពឬក៏រំលងសាក់សពបំណុលរបស់សហរដ្ឋអាមេរិកនៅក្នុងលក្ខខណ្ឌមួយដែលអាមេរិកมันមានលទ្ធភាពក្នុងការស្បង់សងបំណុលទាំងអស់នោះទេគឺអាមេរិកនឹងប្រើវិធីសាស្ត្រមួយទៀតគឺបោះពុំលុយសងអាហ្នឹងដែលយើងឃើញថ្ងៃមុនលោកចលបាស្ទៀនគាត់និយាយខុសហ្នឹងគឺមានការប្រតិកម្មខ្លាំងមែនទែនហើយធ្វើឲ្យតម្លៃមីហ្វឺមឬក៏ទ្រព្យសកម្មនៅសហរដ្ឋអាមេរិកឬក៏នៅតំបន់ផ្សេងៗគឺរងចាំមើលតែម្ដងដោយសារតែគេគិតថាបំណុលយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលសហរដ្ឋអាមេរិកគ្មានផ្លូវសងឬក៏ស្ថានភាពសេដ្ឋកិច្ចសហរដ្ឋអាមេរិកមិនស្ដារឡើងមកវិញទេប្រកាសជាបោះពុំលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងការបោះពុំមានអ្នកព្យាករថាក្នុងឆ្នាំ2025ចូល2026តម្លៃមាសការឡើងរហូតដល់ $5,000 ដុល្លារក៏មានដែរអញ្ចឹងបងប្អូនយល់ទេណាហេតុអីក៏មិនទម្លាក់អត្រាការប្រាក់ឥឡូវមានពីរករណីទីមួយអតិផរណាទីពីរគឺដើម្បីធ្វើយ៉ាងណាឲ្យបានបំណុលនៅតែលក់ដាច់បងប្អូនត្រូវយល់ពីនេះឥឡូវចាប់ផ្ដើមដាក់ដៃពីរគិតមួយបានបំណុលមួយអត្រាការប្រាក់នៅពេលដែលអត្រាការប្រាក់ខ្ពស់មានថាតម្រូវការបានបំណុលដែលគេឃើញចំណេញហ្នឹងមានការលក់មានច្រើនប៉ុន្តែនៅពេលតម្រូវការនៅពេលដែលអត្រាការប្រាក់មានតម្លៃទាបគេមិនសូវទិញបានបំណុលទេប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះវាហាក់បីដូចជាស្ថិតនៅក្នុងរង្វង់មួយដែលគេត្រូវការផងនិងមិនត្រូវការផងទោះបីជាអត្រាការប្រាក់ខ្ពស់បែបនឹងក្តីដោយសារតែវាជាការប្រតិបត្តិឋានមួយប្រសិនបើមានគោលនយោបាយ roll over the debt បោះពុំលុយឬក៏ស្ថានភាពអីផ្សេងមួយទៀតឥឡូវយើងនិយាយពីផលប៉ះពាល់មួយដែលតែងតែឆ្ងល់ហើយសួរមកវិញដដែលដែរតំណងជាខ្ញុំបញ្យលមិនច្បាស់អាស្រ័យដែលសម្រាប់បងប្អូនមួយចំនួនដែលគាត់សួរឬក៏អ្នកខ្លះទៀតគាត់ក៏មិនបានស្ដាប់ហេតុអីក៏ធនាគារសហរដ្ឋអាមេរិកមានការដួលរលំច្រើនដែរយើងត្រូវមើលថានៅពេលដែលមនុស្សឡើងដល់កំពូលអានេះជាពាក្យរបស់ខ្ញុំឯណាហើយបើមិនមានចលនាទៅមុខទៀតគឺជាពេលធ្លាក់ហើយពេលកំពុងឡើងគឺជាពេលដែលកំពុងធ្លាក់ពេលដែលមិនមានការផ្លាស់ប្ដូរក្នុងពេលកំពុងឡើងគឺជាពេលដែលយើងធ្លាក់ហើយធ្លាក់ដោយមិនដឹងខ្លួននៅក្នុងឆ្នាំ2020 cash flow ឬក៏ deposit ចូលទៅក្នុងធនាគារបញ្ញើប្រាក់ចូលទៅក្នុងធនាគាររបស់សហរដ្ឋអាមេរិកមានកំណើនកើនយ៉ាងសន្ធឹកសន្ធាប់ហើយធ្វើឲ្យធនាគារទាំងអស់ហ្នឹងគាត់មិនដឹងយកលុយទៅណាដើម្បីចំណេញគឺយកលុយហ្នឹងទៅទិញបានបំណុលរបស់សហរដ្ឋអាមេរិកពេលហ្នឹងមិនទាន់មានការដំឡើងអត្រាការប្រាក់ទេហើយក៏មិនទាន់មានការគិតអំពីការធ្លាក់ចុះនៃផ្នែកសេដ្ឋកិច្ចដែរនៅពេលដែលទិញបំបានបំណុលសហរដ្ឋអាមេរិកយ៉ាងសន្ធឹកសន្ធាប់យើងចាំបានថានៅក្នុងកសែត Reuters មួយពេលដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកចាប់ផ្ដើមបំឡើងអត្រាការប្រាក់គេបានផ្សាយចេញថាវិស័យធនាគារខាតដោយមិនដឹងខ្លួនរហូតដល់$131.1 billion អធិស្ឋានខ្ញុំអានលេខខុស $131.1 billion ហើយការខាតហ្នឹងមូលហេតុអីពីព្រោះនៅពេលដែលមានប្រាក់ច្រើនយកទៅទិញបានបំណុលនៅពេលដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកចាប់ផ្ដើមដំឡើងអត្រាការប្រាក់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកចាប់ផ្ដើមមានភាពបឹកវល់មនុស្សចាប់ផ្ដើមធ្លាក់ថមថយលុយហើយយើងបានដឹងច្បាស់គឺតែគឺកំណើននៃការផ្ញើលុយកំណើននៃការផ្ញើលុយ
នៅក្នុងធនាគារបានប្រែប្រួលពីការរួមគ្នាទៅផ្ញើលុយទៅជាដកលុយនៅទៅជាដកលុយធនាគារតូចតូចមួយចំនួនចាប់ដើមអស់សាច់ប្រាក់នៅពេលដែលសេដ្ឋកិច្ចមិនសូវល្អគេប្រមូលលុយចូលមកក្នុងទ្រព្យសម្បត្តិភាពគេប្រមូលលុយចូលទៅហ៊ុនមួយដែលគេឃើញចំណេញគេប្រមូលលុយចូលលុយខ្លួនចូលខ្លួនមួយដែលចូលខ្លួនវិញដើម្បីរក្សាខ្លួនឯងនឹងរឿងទី1ដែលយើងឃើញថាតានាគ្រាចាប់តាមអស់សាច់ប្រាក់ប៉ុន្តែគាត់មានទ្រព្យអាសិតមានថាទ្រព្យមូលធនរបស់គាត់ជាអាគារជាបានដំណុលជាអីផ្សេងផ្សេងច្រើនមែនទែនតានាគ្រាខ្លះដើម្បីដោះស្រាយបញ្ហាទាំងអស់ហ្នឹងគឺគាត់បានលក់បានដំណុលយ៉ាងបង្ខំកាលណាយើងដឹងថាលក់បានដំណុលយ៉ាងបង្ខំគឺលក់ខាតហើយគឺលក់ខាតដើម្បីយកប្រាក់យកសាច់ប្រាក់ពិតដើម្បីពង្រឹងនៅក្នុងប្រព័ន្ធធនាគាររបស់ខ្លួនហើយអ្វីដែលបងប្អូនត្រូវដឹងក្រៅពីចំណេញទៅលើ loan ទាំងអស់ហ្នឹងគឺធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2020ក៏អធិស្ឋានធនាគារទូទៅនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2020ក៏ដូចបណ្ដាធនាគារផ្សេងៗដែរគឺផ្ដល់កម្ចីផ្អែកទៅលើវិស័យអចលនទ្រព្យនិងឡានចរន្តកម្ចីផ្នែកអចលនទ្រព្យគឺមានការជាប់ក្រាំងឬក៏ខូចក្នុងល្បាក់ចរន្តហើយបើគិតជាភាគរយនៃការខូចស្ទើរតែ100%នៃកម្ចីអចលនទ្រព្យដែលខ្ចីដោយក្រុមហ៊ុនវិនិយោគជាសាច់ប្រាក់ដែលធ្វើឲ្យមានការខាតបង់ខ្លាំងមែនទែននៅក្នុងចរន្តសាច់ប្រាក់របស់ធនាគារអញ្ចឹងដើម្បីត្រួតត្រងវិស័យធនាគារកុំឲ្យមានការដួលរំខានក្នុងឆ្នាំ2023គោលនយោបាយរបស់ធនាគារកណ្ដាលគឺផ្ដល់ fund ជំនួយសម្រាប់ធនាគារទាំងអស់ក្នុងរយៈពេល1ឆ្នាំហើយត្រៀមឲ្យធនាគារមួយចំនួនគាត់ធ្វើការទូលេខបូកអត្តទៅលើទ្រព្យសម្បត្តិរបស់គាត់បើក្នុងករណីគាត់មិនអាចប្រមូលសាច់ប្រាក់ដែលជាគោលនយោបាយរបស់ Fed ក្នុងការឲ្យដំឡើងសាច់ប្រាក់នៅក្នុងប្រព័ន្ធធនាគារឲ្យមានច្រើនណាណាកុំឲ្យធនាគារទាំងអស់ហ្នឹងមានតែទ្រព្យ asset ឬក៏ធនាគារតូចៗដែលគាត់មានសាច់ប្រាក់ហ្នឹងគាត់គិតគូរខ្លួនគាត់ទៅអញ្ចឹងនៅពេលដែលគាត់ជួយបានមួយឆ្នាំហើយក្នុងឆ្នាំនេះផ្ដាច់ហើយអញ្ចឹងធនាគារតែគេរំពឹងថានឹងមិនមានសាច់ប្រាក់គ្រប់គ្រាន់ទៅតាមការកំណត់របស់ធនាគារកណ្ដាលហ្នឹងមានរហូតដល់200ធនាគារជាងដែលលោកចរុងពូវែលក៏បាននិយាយថាការដួលរលំធនាគារនៅក្នុងឆ្នាំ2024ច្បាស់ជានឹងកើតឡើងហើយយើងបានដឹងទុកមុនព្រោះបានដឹងទុកមុនតាំងពីឆ្នាំ2022និង2023ដោយសារធនាគារទាំងអស់ហ្នឹងគាត់អត់មានសាច់ប្រាក់នៅក្នុងធនាគារចាប់ពីឆ្នាំ2020គាត់បានយកសាច់ប្រាក់យកលុយរបស់គាត់ហ្នឹងទៅឲ្យកម្ចីផ្នែកអចលនទ្រព្យហើយវាខូចហើយគាត់បានយកលុយរបស់គាត់ហ្នឹងទៅទិញបានដំណុលរបស់ធនាគារកណ្ដាលហើយអញ្ចឹងធ្វើឲ្យបានដំណុលទាំងអស់ហ្នឹងគឺលក់អត់ចេញគាត់លក់អត់ចេញអត់មានសាច់ប្រាក់ស្របពេលដែរស្របពេលដែរតម្រូវការនៃបានដំណុលហ្នឹងមិនមានការកើនឡើងអញ្ចឹងធនាគារនៅក្នុងឆ្នាំ2024ដែលមានការទូទាយថាបញ្ចប់ fund នៅចុងឆ្នាំ2024នឹងដួល200ធនាគារបងប្អូននឹងឃើញហើយហើយក៏នឹងមានការទិញលក់បណ្ដាវាខុសពីការទិញលក់នៅក្នុងប្រទេសខ្មែរយើងដែលទិញលក់គេវាយជាមូលធននៅក្នុងតម្លៃសរុបមួយហើយផ្ដល់ភាពចំណេញតែទិញលក់នេះគឺទិញលក់ឡៃឡុងដែលប្រកាសពីការខ្សែធនមានច្បាប់ក្នុងការប្រកាសខ្សែធនមិនមែនហើយនឹងមានការស៊ើបអង្កេតពីរដ្ឋាភិបាលពីសវនកម្មផ្សេងផ្សេងរបស់ដែនអំណាចសមត្ថកិច្ចរបស់សហរដ្ឋអាមេរិកមិនលក់ស្ងាត់ស្ងាត់គ្មានការស៊ើបអង្កេតគ្មានការទូទាត់ពីព្រោះការលក់ធនាគារនេះវាមានហានិភ័យអាលក់ឡៃឡងវាមានហានិភ័យតដល់អ្នកដែលដាក់បញ្ហាប្រាក់ឲ្យអ្នកបាត់បើសិនជាមិនមានការស៊ើបអង្កេតការទូទាត់និងការវេ
បំណុលបំណុលដែលក៏ពួកគាត់មានណាគេខ្ចីទៅឲ្យធនាគារដែលទិញបន្តហើយនឹងសាច់ប្រាក់ដែលមនុស្សបានផ្ញើនៅក្នុងពួកគាត់នោះទៅឲ្យធនាគារបន្តក្នុងការដកលុយគឺវានឹងមានភាពស្មុគស្មាញអញ្ចឹងបងប្អូនយល់បានហើយថាតើធនាគារនៅសហរដ្ឋអាមេរិកហាក់អីក៏ដួលរលំដោយសារតែនៅក្នុងឆ្នាំ2020មានគេឲ្យលុយច្រើនហើយដើម្បីចំណេញយកទៅទិញបានបំណុលអ្នកដែលស្គាល់បានបំណុលគឺដឹងហើយយកទៅទិញបានបំណុលបានបំណុលមិនមែនភាគហ៊ុនទេណាគឺមានកំណត់ឆ្នាំការឆ្នាំដើម្បីទទួលបានភាពលៀនជាជាងធនាគារទុកប្រាក់នៅក្នុងធនាគារខ្លួនឯងហើយបច្ចុប្បន្នបានបំណុលនឹងវាលក់អត់ចេញហើយដួលរលំដោយសារតែមិនមានសាច់ប្រាក់សុទ្ធក្រៅពីទ្រព្យសម្បត្តិឬក៏ទ្រព្យសកម្មរបស់ខ្លួននេះគឺជារឿងរ៉ាវរបស់មាសនិងរឿងរ៉ាវសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2000នៅក្នុង2024នៅថ្ងៃទី15ខែ5ដែលគេរំពឹងថាមាសនឹងបន្តកើនឡើងហើយគេគិតថាមាសនឹងកើនឡើងរហូតដល់3000ដុល្លារក្នុងមួយអោនក្នុងឆ្នាំ2024នឹងឯងមាសសម្រាប់ថ្ងៃនេះបងប្អូនត្រូវរង់ចាំមើលរបាយការណ៍ CPI ការលក់រាយរបស់សហរដ្ឋអាមេរិកបន្តទៀតតើអ្នកវិនិយោគគាត់នឹងបោះទុនទិញមាសបន្ថែមទៅទៀតឬក៏គាត់នឹងសម្រាកមកវិញហើយដាក់លុយទៅស្តុកឬក៏បានបំណុលរបស់សហរដ្ឋអាមេរិកសូមអរគុណសូមជម្រាបលា